សម្ដេចទ្រង់អាដាមអនុស្រីប្រិមិត្តទូទាត់ក៏ដូចជាប្រិមិត្តតាម Facebook ទាំងអស់ជាទីគោរពស្នេហាហើយនេះខ្ញុំបានបញ្ជាក់ដល់តោកយ៉ាងមានគិតរួមនឹងជំនឿជូនអំពីវិធីសាស្ត្រការពារនឹងជំងឺរបស់បាទការពារជំងឺរបស់បាទជំងឺរបស់បាទគឺជាការរីកធំនៃសរសៃឈាមវែងណាដែលធ្វើឲ្យតាំងសពៀតធ្វើរបួសធ្វើឲ្យផលលំបាកក្នុងការបត់ជើងធំធំបាក់ក្នុងការបញ្ចេញស្មានពុលចោលនឹងទីថោកចូលថោកស្មានពុលពុលរមកកាក់ស្មានពុលដូច្នេះដើម្បីកុំឲ្យមានបញ្ហានេះយើងត្រូវធ្វើការជីវៀងណាដើម្បីកិច្ចការពារនៃជំងឺរបស់ជីវៀងមិនឲ្យកើតឬមួយក៏យើងកើតហើយការពារវាកុំឲ្យវាប៉ះពាល់ឬក៏លូតលាស់ឆាប់ប៉ះពាល់ដល់សុខភាពទូទៅច្រើនយ៉ាងធ្ងន់ធ្ងរនោះទីមួយគឺកិច្ចការពារអំពីជំងឺរបស់យើងត្រូវជៀសវាងការងារណាដែលអង្គុយច្រើនបាទទីមួយគឺការងារដែលអង្គុយច្រើនយើងកាត់បន្ថយវាណាដូចជាជាងដេកជាងអេឡិចត្រូនិកជាងវិទ្យុបញ្ញេអ្នកបើកបរអ្នកធ្វើការងារកាយឡាញ់ដើមណាអញ្ចឹងគឺថាកាលណាយើងធ្វើការអង្គុយមួយថ្ងៃថ្ងៃលើសពី8ម៉ោងទៅទៀតហ្នឹងគឺថាធ្វើឲ្យពោះវិញយើងមិនចរណាបាទមិនសូវចរណាចឹងធ្វើឲ្យរមួតយើងរឹងកាលណាមករឹងវាធ្វើឲ្យកកាត់បាច់ស្បែកការពារសរសៃឈាមរបស់យើងហើយស្បែកការពារសរសៃឈាមហ្នឹងធ្វើឲ្យសរសៃឈាមយើងហ្នឹងរីកប៉ោងឡើងធំរំតឹងតិចវាវិវត្តទៅជាជំងឺទៅដល់បានឯងបាទអញ្ចឹងគឺថាបើយើងជៀសវាបានយើងកាត់បន្ថយវាឬមួយក៏ជៀសវាការធ្វើការងារអង្គុយច្រើនណាទីមួយហ្នឹងគឺកិច្ចការពារដែលយើងអាចជៀសវាបានយើងជៀសវាបើយើងជៀសវាបានក៏កាត់បន្ថយដែរហើយបើយើងកាត់បន្ថយបានទៀតយើងក៏ថាអសារហាត់ប្រាណណាសារប្រាណសារលើកដើរអីកុំឲ្យវានៅគុយតាមកន្លែងពេកគឺថាពលមានយើងអបាក់ចោលណាណាអញ្ចឹងគឺថាម៉ូតូទីមួយនេះគឺកិច្ចការពារពីការហេតុគុយច្រើនទី2ណាកិច្ចការពារទី2គឺអ្នកដែលញ៉ាំអាហារត្រូវមានសម្លឲ្យមានទឹកឲ្យមានបន្លែហើយអាសាហូបផ្លែឈើដែលមានជាតិសរសៃណាបានច្រើនដូចជាផ្លែឈើយើងមានចេកទុំហុងទុំផ្លែក្រូចផ្លែទុំផ្លែអាឡាក់ផ្លែអីគឺថាបន្លែផ្លែឈើទាំងអស់ហ្នឹងគឺថាអាហារបៃតងបន្លែបៃតងក៏ធ្វើឲ្យយើងស្រួលបាត់ជើងដែរអញ្ចឹងគឺថាជំរួលដល់ការបាត់ជើងធំបានគឺយើងជៀសវាងបានពីការឆាប់កើតជំងឺរបស់បានហើយហើយមួយទៀតយើងអាសាញ៉ាំទឹកណាបានច្រើនមួយថ្ងៃ2ទៅ3លីត្រណាដែលយើងធ្វើឲ្យរដងបាតយើងមិនងាយកើតនិងមិនងាយលូតលាស់ឆាប់បាទនោះទី2បញ្ហាទី3យើងជៀសវាងកុំញ៉ាំច្រើនបាទកុំញ៉ាំច្រើនពេកកាលណាយើងញ៉ាំច្រើនពេកក៏ធ្វើឲ្យរមុករឹងធ្វើឲ្យរមុកក្តៀនបាទកាលណាញ៉ាំច្រើនរមុករឹងរមុកក្តៀនញ៉ាំសាច់ច្រើនក៏ធ្វើឲ្យរមុករឹងរមុកក្តៀនញ៉ាំផ្លែទឹកច្រើនក៏ធ្វើឲ្យលាកដាច់ស្បែកការពារនៃសរសៃឈាមយើងមួយទៀតកុំញ៉ាំផ្លែឈើលើក្របបាទកុំញ៉ាំផ្លែឈើលើក្របកាលណាយើងញ៉ាំផ្លែឈើលើក្របធ្វើឲ្យវារមុកយើងហ្នឹងក៏កាត់ដាច់ស្បែកការពារសរសៃឈាមរបស់យើងហើយព្រោះកាលណាយើងញ៉ាំផ្លែឈើលើក្របទៅក្របឈើទាំងអស់ហ្នឹងគឺវាធ្លាក់មកមុនគេនៅក្បាលរមុករបងហ្នឹងគឺថាធ្វើឲ្យកាត់ដាច់ស្បែកការពារសរសៃឈាមហើយព្រោះក្របឈើក្រពះពោះវិញយើងមិនអាចរំលាយក្របឈើបានទេណារំលាយបានតែបន្លែផ្លែឈើត្រីសាច់ឆ្អឹងណាលេខបានអាស៊ីតក្រពះយើងលេខបានតែដល់ឡាយក្របឈើគឺมันអាចរំលាយក្របឈើបានទេអញ្ចឹងគឺ
សំណូមពរបងប្អូនយើងកុំញ៉ាំផ្លែឈើដែលក្រពដូចជាក្រពបាយក្រពទៀបក្រពពីងទៅពីងរៀងអីហ្នឹងគឺថារឿងញ៉ាំទៅហើយក្រពះរវៀនมันអាចរំលែកបានអញ្ចឹងគឺថាវាអាចកើតមកវិញវាជុះមកវិញតាមនិមុខយើងហើយវាដុះទៅទៀតនោះมันត្រឹមតាมันខោมันលួយมันស្អុយมันស្វាត់มันរំលែកបានទេវាថែមទាំងដុះមកវិញដុះកូនឈើនឹងឡើងមកវិញបានថែមទៀតផងណាអញ្ចឹងយើងត្រូវជៀសវាងកុំញ៉ាំផ្លែឈើលាបក្រពណាចាប់ពីក្រពទៅបាយក្រពទៀតក្រពពីទៅពីរីអីឡើងទៅដល់ទី4ជៀសវាងយើងកុំពញាពេលណាកុំពញាពេលនៅក្នុងការបត់ជើងធំកាលណាយើងពញាពេលបត់ជើងធំយូរម៉ោងយូរពេលពេកធ្វើឲ្យរមូកយើងរឹងរមូកយើងក្រៀមពិបាកក្នុងការបត់ជើងធំបត់ជើងទៅធ្វើឲ្យកាត់ដាច់ស្បែកការពារសរសៃឈាមនៅទ្វារមុខយើងហ្នឹងវាប៉ោងឡើងរីកធំដល់ពេលទៅវាវត្តទៅជាមួយរមាហើយណាបាទទី4អាទី5ទី5គឺយើងត្រូវជៀសវាងការធ្វើការងារធ្ងន់ណាលើកដាក់លីសែងឡើងដើមឈើឡើងដើមខោចទៀតហ្នឹងបើយើងអាចជៀសវាងបានយើងជៀសវាងតែបើយើងជៀសវាងបានក៏យើងត្រូវកាត់បន្ថយឬមួយក៏យើងធ្វើរំខាត់ប្រានឬយើងញ៉ាំអាហារណាដែលវាទុនជ្រាយឆាប់បាត់ជើងស្រួលណាព្រោះបាត់ជើងស្រួលអាហ្នឹងយើងកាត់បន្ថយការកើតជំងឺរដូវបាត់រហ័នហួរដែរឆាប់រហ័នដែរទី6ទី6យើងជៀសវាងការរួមភេទតាមទ្វារមុខតាមលោកគុតណាតែពាក្យបែបគេថាអាណាអ៊ីនធើគួនអាណាទិនកអ៊ីនធើគួនគឺថាយើងការរួមភេទតាមទ្វារមុខណាអញ្ចឹងយើងកាត់បន្ថយកុំរួមភេទឬជៀសវាងកុំរួមភេទតាមទ្វារមុខណាព្រោះទ្វារមុខមិនមែនជាទ្វារសម្រាប់រួមភេទទេព្រោះអានេះវាអត់មានសារធាតុអំអិលសម្រាប់ជួយក្នុងការរួមភេទទេអញ្ចឹងគឺយើងត្រូវប្រឈមមុខនឹងការរលាកដាច់ស្បែកការពារសរសៃឈាមវាធ្វើឲ្យសរសៃឈាមយើងប៉ោងឡើងទៅជារឹតដបាត់ហើយរឹតដបាត់អ្នកដែលកើតនៅក្នុងអ្នកដែលរួមភេទតាមគូតនោះគឺថាពិបាកព្យាបាលជាងឬដងបាទដតីបាក់ជាបានណាគឺថាយើងព្យាបាលគេព្យាបាលចាក់តែ3ថ្ងៃយើងចាក់ដល់បាក់ទៅ15ថ្ងៃក៏មានដែរយើងក៏ខះដល់មួយខែមែនណាដល់ចេញដល់ធំពេកទៅអាចចាក់ដល់មួយខែមិនចាក់យករដងបាទអ្នកដែលឆ្លប់រួមភេទតាមពីរមុខហ្នឹងណាអញ្ចឹងយើងត្រូវជិះវៀងមួយទៀតជិះវៀងកុំប្រើកដាស់ស្មៅចំបើងឆ្លឹកឈើមែកឈើក្របខោដល់ថោទៅកាត់ទ្វារមុខណាកាលណាយើងយកទៅកាត់ជូតទ្វារមុខនៅវត្ថុរឹងគឺថាធ្វើឲ្យរលាកដាច់ស្បែកការពារសរសៃឈាមវានឹងប៉ោងឡើងទៅជាជំងឺរដូវបាត់ដែរណាអញ្ចឹងគឺថាគ្រប់ដំណាក់កាលគ្រប់ការកតាខាងលើនេះគឺថាបងប្អូនយើងត្រូវតែជៀសវាងទី10ហើយទី9ទី9យើងត្រូវហាត់ប្រាណណាថ្ងៃឲ្យបានពីរដងដើម្បីជីវៀងកុំឲ្យលំអរឹងឬក៏ទល់លំអណាហាត់ប្រាណពេលព្រឹកឲ្យបាន15ទៅ20នាទីឬក៏កន្លះម៉ោងទៅល្ងាច15នាទីទៅកន្លះម៉ោងអញ្ចឹងទៅអញ្ចឹងគឺធ្វើឲ្យពោះមានយើងចောင်းណាល្អគឺធ្វើឲ្យលំអយើងបាត់ជើងបាត់ស្រួលទៀងទាត់ណាទី8បើឪពុកម្ដាយយើងមានជំងឺដូរបាត់ណាអាចបង្កកំណើតចម្លងទៅកូនឲ្យមានរដូវបាតតាំងពីនៅទៅឲ្យស្វែងប្រវត្តិមកអញ្ចឹងទៅថាបើយើងចង់កាត់ថយកុំឲ្យកូនយើងមានជំងឺរដូវបាតតទៅទៀតយើងត្រូវព្យាបាលឪពុកឬម្ដាយដែលមានជំងឺបាតយើងត្រូវព្យាបាលជំងឺរដូវបាតឲ្យយកវាចេញណាបាទទី10ណាជីវៀងកុំឲ្យលំអរឹងឌៀនយូរថ្ងៃយូរពេល
ឬមួយក៏រៀបរូបយូរថ្ងៃប្របាទព្យាបាលណាហ្នឹងគឺថាយើងកតាទី10ក៏យើងត្រូវជិះវាដែរគាត់ឲ្យរបករឹងហូបអីញ៉ាំអីឲ្យបានព្រោះមិនឲ្យរបកស្រួលបាត់ជើងហើយបើរៀបរូបយូរថ្ងៃយើងអត់បានព្យាបាលក៏ប្រឈមមុខឲ្យកើតជំងឺរងបានដែរអញ្ចឹងយើងត្រូវរួមព្យាបាលជំងឺរៀបរូបផងបាទទី11គឺយើងដើម្បីជិះវាបានដែរហ្នឹងគឺជិះវាពីការកើតជំងឺរងបានគឺយើងត្រូវមានបង្គន់អនាម័យគ្រប់ផ្ទះបាទគ្រប់ផ្ទះដើម្បីងាយស្រួលក្នុងបងប្អូនយើងកូនចៅយើងទៅបាត់ជើងបាត់ដៃយើងលាងសម្អាតដោយទឹកណាលាងសម្អាតដោយទឹកក្រពីបាត់ជើងធំរបស់បងអញ្ចឹងគឺធ្វើឲ្យយើងជៀសផុតពីការកើតជំងឺរងបានឬមួយក៏កើតហើយគឺមានការពិនិត្យពេលបានវែងយូរវែងតិចมันអាចมันឆាប់រហ័សក្នុងការឲ្យកើតឡើងធំធំភ្លាមឲ្យឆាប់ដល់ដំណាក់កាលទី3ឬទី4ភ្លាមណាអញ្ចឹងគឺចំណងពបងប្អូនយើងជៀសវាងកត្តាទាំង11ខាងលើនេះដែលខ្ញុំបានលើកជូននោះគឺថាសូមឲ្យបងប្អូនជៀសវាងដើម្បីយើងកាត់បន្ថយការកើតជំងឺរងបាក់ឬមួយក៏មានជំងឺរងបាក់ហើយយើងអាចពិនិត្យពេលបានវែងយូរវែងតិចបាទតែក្នុងករណីដែលបងប្អូនមិនអាចពយាបានបងប្អូនត្រូវរស់រាន់រកការព្យាបាលបាទហើយដល់ live clinic តូចយ៉ាងនេះខ្ញុំគឺថាទទួលព្យាបាលជូនបងប្អូនដោយព្យាបាលដោយចាក់នឹងលេខតាមប្រសម័យអត់វះកាត់អត់ប្របាច់សម្រាប់ពេទ្យបាទព្យាបាលតែ3ទៅ5ថ្ងៃយ៉ាងយូរបាទហើយលេខឆ្នាំពី20ទៅ25ថ្ងៃបាទតាមដំណាក់កាលតាមប្រភេទនៃជំងឺរបស់បាទហើយព្យាបាលជាឲ្យធានាជូនមួយជីវិតណាមិនដោះមួយទេហើយចំពោះបងប្អូននៅតាមបណ្ដាខេត្តក្រុងឆ្ងាយគឺថាយើងមានកន្លែងឲ្យបងប្អូនស្នាក់នៅដោយមិនអស់ប្រាក់ទេគឺ free បាទយើងគិតតែថ្លៃព្យាបាលទេគឺមានកន្លែងស្នាក់នៅមិនរយៈពេលព្យាបាលបាទហើយចំពោះលេខទូរស័ព្ទដែលបងប្អូនចង់ទំនាក់ទំនងជាមួយសម្បត្តិវិចិត្រដិតតូចយ៉ាងគឺមាន012ឬ070 855 622012 855 422 012ហ្នឹងនិង070ដែលដូចគ្នាគឺ855 422ហើយ016គឺ016ឬ070 955 322ហើយដែល live 097មាន097 97 97 882 097ហើយ97 97 882បាទនឹងមកប្រព័ន្ធទៀតគឺ090 63ដង533 090 63ដង533បាទនឹងលេខប្រព័ន្ធ Big Phone ហើយប្រឡែកបងប្អូនដែលមានទូរស័ព្ទហើយនឹងមានប្រាក់ក៏អាចខលមកគ្រោះជំងឺជាមួយជាបាត់បានដែរទីមួយគឺយើងអាចវាយមកលេខ Toll Free ដែលខ្ញុំទទួលដោយបងប្អូនមិនបាច់មានលុយណាហើយចូលមកគ្រោះជំងឺបានគឺលេខ1800បាទហើយឃ្លៀតតិចទៅ20គាត់ឃ្លៀតតិចទៅ1689បាទ0toll free បាទ toll free គឺថា0ចូលចូលលុយណាក៏អាចខលចូលបានដែរបងប្អូនគ្មានលុយក៏អាចខលចូលបានដែរគឺគ្រោះជំងឺដោយមិនអស់ប្រាក់គឺថាទូរស័ព្ទលេខ180020គាត់1989បាទអញ្ចឹងខ្ញុំបាទចាប់ដឹកទូរស័ព្ទសូមបញ្ចប់នៅការ live ដល់បទពិសេសនេះហើយនឹងថ្លែងអរគុណដល់ការយកចិត្តទុកដាក់ស្ដាប់ឬក៏តាមដានពីសុខភាពរបស់បងប្អូន
ចាប់ពីនេះតទៅហើយខ្ញុំបាទសូមគោរពបាទ